យើងនឹងមានអារម្មណ៍បែបណាដែរបើនៅសកសងមានភ្លៀងកង្កែបធ្លាក់ពេញដំបូលផ្ទះរបស់យើងថ្ងៃនេះខ្ញុំមកនិយាយពីសត្វទាំង5ដែលធ្លាក់ពីលើមេឃព្រមជាមួយនឹងទឹកភ្លៀងប្រភេទទី1គឺសត្វកង្កែបនៅក្នុងឆ្នាំ2010ម្ដុំខែ6ទីក្រុងមួយនៅក្នុងប្រទេសហង់គ្រីបានធ្លាក់ភ្លៀងកង្កែបជាច្រើនរយក្បាលនៅក្នុងថ្ងៃទី18ផងទី20ផងហើយអ្នកវិទ្យាសាស្ត្របានប៉ាន់ស្មានថាដោយសារតែពេលហ្នឹងមានខ្យល់ព្យុះគួចធូណាដូជុះនឹងបានគួចកង្កែបឡើងទៅលើបន្ទាប់មកក៏ទម្លាក់វាចុះមកវិញនៅថ្ងៃបន្ទាប់ក្រោមទម្រង់ជាមួយនឹងទឹកភ្លៀងប្រាប់ទី2ជីភ្លៀងដែលគួរឲ្យខ្លាចបំផុតគឺភ្លៀងជន់លេងក្នុងមួយនឹងបានកើតឡើងនៅក្នុងឆ្នាំ2007ខែ7នៅក្នុងរដ្ឋលូស៊ីណាទីក្រុងចានីនយោងតាមអ្នកដែលមើលឃើញផ្ទាល់ពួកគេបាននិយាយថាភ្លៀងជន់លេងនឹងធ្លាក់នៅក្នុងកំឡុងម៉ោង11ថ្ងៃភ្លៀងជន់លេងនឹងមានរយៈពេលប្រមាណនាទីហើយក៏បាត់ទៅវិញអ្នកវិទ្យាសាស្ត្រអាចបកស្រាយរឿងនឹងបានទេក៏ប៉ុន្តែមនុស្សនៅម្ដុំនឹងគេថាអេលៀនជាអ្នកធ្វើអ្នកផ្សេងទៀតបាននិយាយថាពួកពីឡុននឹងបានបើកយន្តហោះទៅលាក់ចលែនលើផ្ទះសង្សារចាស់ឬមួយក៏ផ្ទះមនុស្សដែលពួកគេស្អប់តែបើនិយាយថាមនុស្សជាអ្នកធ្វើគឺគួរឲ្យជឿជាងសម្រាប់ទី3គឺភ្លៀង Jellyfish សម្រាប់រឿងនឹងដែលបានកើតឡើងនៅក្នុងទីក្រុងបាល់ប្រទេសអង់គ្លេសឆ្នាំ1894ពេលនោះមានទំនប់ទឹកដ៏ធំមួយចាំពេលនឹងដែលមានខ្យល់បក់ជាខ្លាំងប៉ាងពពួក Jellyfish នឹងទៅកន្លែងផ្សេងភ្លៀង Jellyfish នឹងបានធ្លាក់ទៅលើសួនផងតំបូរផ្ទះគេផងហើយនៅលើមនុស្សទៀតសម្រាប់ទី4គឺភ្លៀងកូនក្អកកាលឡើងនៅក្នុង Ishikawa ឆ្នាំ2009នៅប្រទេសជប៉ុនសម្រាប់ហេតុផលវិញគឺដោយហេតុផលទី1អញ្ចឹងមានព្យុះហើយកូនក្អកដែលធ្លាក់ពីលើមេឃនោះអាខ្លះរស់អាខ្លះងាប់សម្រាប់ទី5វិញប្រហែលជាក្តីសម័យរបស់អ្នកទាំងអស់គ្នាគឺភ្លៀងមកធ្លាក់ត្រីហើយរឿងនេះបានកើតឡើងនៅក្នុងឡាចាម៉ានូប្រទេសអូស្ត្រាលីនៅក្នុងឆ្នាំ2010ហើយភ្លៀងត្រីនោះគឺភ្លៀងត្រីតូចៗបែបនេះមិនមែនត្រីធំៗហ្មងទេអញ្ចឹងអ្នកទាំងអស់គ្នាវិញចង់ឲ្យភ្លៀងធ្លាក់អ្វីដែរកុំភ្លេច Comment នៅខាងក្រោម